ប៉ុន្តែរាប់ពាន់រាប់រយនាក់ដែលចូលរួមនៅក្នុងហៅថាសន្និសីទអន្តរជាតិមានទាំងបរទេសនិងមានទាំងយុវជនខ្មែរយើងសម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ដោយសង្កត់ធ្ងន់ថាសូមឲ្យនាយករដ្ឋមន្ត្រីជំនាន់ក្រោយកុំដឹកនាំប្រទេសឲ្យធ្លាក់ទៅក្នុងភ្លើងសង្គ្រាមការដឹកនាំប្រទេសឲ្យធ្លាក់ទៅក្នុងភ្លើងសង្គ្រាមដោយសារតែការកហៅថាចង់ផ្លាស់ប្ដូរបុគ្គលជាអ្នកដឹកនាំតែម្នាក់ដោយប្រើវិធីសាស្
ដោយមានការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃ16ខែមីនាឆ្នាំ1965ក្រោបបីសហរដ្ឋអាមេរិកដែលទម្លាក់នៅកម្ពុជាស្មើនឹងក្របបីដែលអាមេរិកទម្លាក់នៅក្នុងសង្គ្រាមលោកលើកទី2លើកអារ៉ុងចំនួនរបស់បន្ទាប់ទៅរបស់ប្លាយពូសាប៉ុលពតបានមកដល់ស្លាប់មនុស្សរាប់លានសង្គ្រាមរ៉ាំរ៉ៃរបស់កម្ពុជា បាទទូរទស្សន៍នេះជនជាទីគោរពរាប់អានការពីម្សិលមិញសម្ដេចបានសង្កត់ធ្ងន់ដែរថានៅក្នុងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីគ្មានទីការពារតំណែងនាយករដ្ឋមន្ត្រីពីឪពុកទៅឲ្យកូនគឺមានតែការបោះឆ្នោតពីបងប្អូនប្រជាពលរដ្ឋតែប៉ុណ្ណោះអ្វីដែលសម្ដេចសង្កត់ធ្ងន់មួយទៀតគឺថាយើងគួរតែបោះក្មេងៗជំនាន់ក្រោយចូលទៅក្នុងទឹកដើម្បីឲ្យពួកគេចេះហែលទឹក ហើយយើងគួរតែអ្នកដែលមានសិទ្ធិតែងតាំងគួរតែមើលក្មេងៗជំនាន់ក្រោយដោយមិនគិតថាពួកគេដែលគេហៅថាមិនមានបទពិសោធន៍នោះទេបាទសូមជួយលោកប្រធានបន្តបាទសូមអរគុណលោកសុខៈទូរទស្សន៍សេនីកជនជាទីគោរពរាប់អាននៅតតទៅកាន់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យឥឡូវវិញពាក់ព័ន្ធទៅនឹងការឆេះហាងសំអាងការបាទបាទគឺរហូតទៅដល់កឹកចិត្តទឹកប្រាក់ជាង 10,000 ដុល្លារសហរដ្ឋអាមេរិកបាទហើយការឆាបឆេះនេះគឺការពីវេលារសៀលម៉ោង1មិសិលមិញបាទហើយបពុពព័ត៌មានកន្លែងកើតហេតុបានឲ្យដឹងមុនថា កន្លែងដែលកើតហេតុនេះគឺឃើញមានផ្សែងដាច់ភ្លើងបានឆាបឆេះចេញពីផ្ទះល្វែងនៅក្បែរផ្សារកែថ្មីបាទហើយភ្លាមនោះក៏មានបច្ចុប្បន្នរបស់លោកសៅសឿនដែលជាអ្នកផ្នែកសម្រាប់ធ្នាប់ចរាចរណ៍ត្រូវបានលោកលើកឡើងថាអគ្គិភ័យនេះគឺបណ្ដាលមកពីទុះសេខ្សែភ្លើងទើបបណ្ដាលឲ្យឆាបឆេះដូច្នេះហើយពិសេសនោះគឺប្រព័ន្ធខ្សែចាស់បាទមានការផ្លាស់ប្ដូរអញ្ចឹងទាមទារមានការផ្លាស់ប្ដូរបន្តទៅទៀតបាទហើយម្ចា
miền tây buôn côn nâng sam sập máy đồng bồ pro sang cả xây mà chỉ trang thô hay tiền nó cứ chul cái tiền chul cái tiền hay tiếng nhạc mấy cha phải cho một hai phơi cái là bay song từ lâu từ kia bình
សូមបញ្ជាក់បន្ថែមថាការខូចខាតជាបឋមគឺមានគ្រឿងសម្ភារៈគ្រឿងសង្ហារឹមជាពិសេសនោះគឺគ្រឿងសម្អាងការតែម្ដងបាទហើយបើយើងនិយាយទិញគូគុណទៅជាង បន្លែផ្លែឈើនិងត្រីសាច់ដាក់លក់នៅលើភក់នៅលើច្រមដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពបាទអាជីវកររូបនោះបានបន្តថាលក់នៅលើផ្លូវខាងកើតផ្សារគឺថាបងប៉ស៊ីមួយកន្លែងតម្លៃ1000រៀលហើយលក់នៅលើភក់នៅលើច្រមមិនគិតអំពីផាសុខភាពរបស់បងប្អូនអាជីវករហើយនឹងអ្នកដែលមកទិញមកដូរអាជីវករម្នាក់បានប្រាប់ថានៅក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យមានផ្សារធំចំនួន 5 កន្លែងនិងមានផ្សារតូចៗចំនួន 2 កន្លែងដែលជាក់ស្ដែងនៅ
ទៅលក់លើចិញ្ចើមផ្លូវគឺបណ្ដាលមកពីក្នុងផ្សារហ្នឹងគឺថាលក់ពេញលក់ពេញហើយហីអូហើយទៅលក់ឲ្យទៀតមិនកើតនៅទើបពួកគេមកលក់នៅខាងក្រៅតែអ្នកដែលលក់នៅលើចិញ្ចើមផ្លូវជុំវិញផ្សារនោះគឺបងប្រស៊ីតែអ្នកលក់នៅលើផ្លូវទី2ខាងកើតនោះមិនបានទារភាសីទេពីព្រោះពួកគេ នៅរកកន្លែងលក់ដូរដោយខ្លួនឯងដែលត្រូវរើជាមួយនឹងម្ចាស់ផ្ទះសុំម្ចាស់ផ្ទះជួលមកមុខផ្ទះនឹងលក់នោះគាត់អត់មានបានទៅយកប្រស៊ីទេជាពិសេសអ្នកដែលលក់នៅលើភូមិលើជ្រំដែលបានរីកាមកអញ្ចឹងគាត់ថាអត់មានទៅយកប្រស៊ីទេអានោះគឺថាជាការត្រូវរើជាមួយនឹងម្ចាស់ផ្ទះដែលជួលឲ្យមកខែប្រមាណខែប្រមាណគាត់បានទៅទីមទីអត់មានពាក់ព័ន្ធក្រុមហ៊ុនទេនេះគឺជាការលើកឡើងបងគាត់ណាមិនខ្ញុំនឹងនិយាយទេបាទអរគ
bay máu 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 bám phơi nắng dương bọt đám mình phơi châu phơi bạc và hai chia mà đó dương mình biến bền làn mũi nền nắng bền làn được nông nắng phần nằm ở miền chấm nọt bền nhảy nhảy chớn một bền được hàng một phơi tiệp phơi này vinh khu nâng tinh tiết miền phơi tút mũi hai chục pi mai châu tới miền hàng cả tiêu cày nương mùi dẹp tâm mà tố cái đạn là ốc bẹ đá phơi mỏ ốc bẹ đá phơi mỏ chớn về giang mấy lần bò lan châu bán lấy nước bò lan cho ban phân ban là muối ở ra trên cho ban thả muối hiện tại mà làm tôi tiệt hay đọc biết đạm mặt tô à đạm mặt tô chứ hả mình đạm mặt tô và đạo lấy đạm tô từ từng lời chứ chẳng bị si lấy ốc bẹt đạo được mà bà lư ai giữa giữa có phong mưa từ từ hoàng biết chẳng bong chui sầm ruột lại nước phong của dương mưa tới khơi anh nhẹ đây hội nhật tây máu nhẹ đây chim mặt tô máu
kia và bạ về tình địa tình nóng và hãy lấy được đăng thập lấy cứ chưa lại thưa trả cho mình lại đã một tô đấy đấy tay bà dương đã cứ đặt được nó cọp khăn muối đá thì cua tại mình cao dục dồ đài đó ở cái thập lấy cái mẹ thưa đầm lá mẹ mẹ dương chọn đi bà dương đại bà đạo bà chặt đi đặt trong lưng nó bà đặt trong lưng ông con sông chơi lúa tràm to bà sông con lúa sạ rước một to nó không khai cổng bột bẹp con